ថាមានតែយើងពីរនាក់នាងណាថាស្រលាញ់អូនចង់ជួបតែអូនម្នាក់ចង់ត្រូវនៅប្រែប្រួលគឺជាបងប្រាប់បន្តិចបានទេមុនពេលអូនចាចេញលប់ស្រលាញ់អូនខ្លះតែពេលគន់ឡងស្រួលគ្រាន់ចង់សួរលើចង់ក្រោយឆ្លើយពីបែងដូរព្រោះពេលនេះស្នាយើងដូចអស់ផ្លើវើនីងកុំធ្វើនំកុំកុំមិនដែលត្រូវព្រោះចិនទៅលែងគឺអូនល្អដូចមុនទៅណាបងលែងសប្បាយមានតែពាក្យថាធុញបងថាធុញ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 លែងចង់បាត់តាក៏បាយពីបាត់តាក៏បាយ
ឹងជួបជាមួយនាងខ្ញុំនឹងចាន់ឌិនបាត់ញាក់អត់ចាចឹងរីករាយទាំងអស់គ្នារំតន់ខ្លួននៅក្មេងរំលេងរំលេងនឹងវង្កកលើដៃលើជើងក្បាលគួរមីងើបបើគឺវាចាថាយើងរំសមែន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 យើងរំសប្បាយតន់ខ្លួននៅក្មេងខ្លួននៅក្មេងមិញឲ្យពូរំបានអត់បាទណែពូប្រាប់ឲ្យហើយពូរំទាំងពីពូអាយុមកខួបណែតាក់ទីងណែងណែងអូនមកធ្វើចឹងខ្ញុំធ្វើចឹងណាអូននៅនេះខុសហើយខុសហើយជាតាជ្រៀងបាត់ចាប់ចាប់របស់ខ្លួនឯងតោះចាប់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 នេះងើចាប់ចាប់ចាប់អីទៅពូតយឯងពូអីអត់កូនជ្រៀងកូនជ្រៀងកូនជ្រៀង1 2 3ជាតាជ្រៀងចាប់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 នាងអើយចាប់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 ពីអ្នកមកចាប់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 ពួយចាប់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 ឆ្វាយពួយចាប់ចាប់អូយចេះចាប់ហូពូចាប់ខ្ចង់រហូតមានអីចាប់ទៅខ្ញុំពូចាប់ក្បាលជង្គង់ស្ដាយត្រង់ថាបាត់នឹងជាតាថត MD ហើយបើអត់តន់ថត់នេះចាក់តងពុសាលទៅថត់បើទៅពូទៅពីនេះខាងចាប់ចាប់ព្រមត្រុតតែសិជនចឹងបងប្អូននឹងក៏បានជួបជាមួយនឹងវត្តមានរបស់តារាចម្រៀងក្នុងវ័យកុមារ2រូបណាបាទចេតាបកាយនិយាយមើលទៅណាបាទចានោះនិយាយពីសន្ទុនផ្អែមដល់ហើយសុខសប្បាយទេចាសុខសប្បាយទេបាទសុខសប្បាយណាស់និយាយឡើងណាក្មួយអារម្មណ៍មិនដែរចេតាចាខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តជាខ្លាំងដែលបានមានកិត្តិយសចូលនៅក្នុងកម្មវិធីតន្ត្រីអូម៉ៃជូបចាបាទអារម្មណ៍មិនដែរអារម្មណ៍
សុបាយខ្លាំងហ្នឹងគេថាគេសុបាយចិត្តសុបាយខ្លាំងជួបមួយបងប្អូនមានអីចង់និយាយទៅកាន់បងប្អូនយើងអត់ទេចាខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនឲ្យមានសុខភាពល្អរកទទួលទានមានបាននិងជ័យជំនះគ្រប់ភារកិច្ចទាំងការងារនិងការសិក្សាចាណាលោកយាយក៏គាត់នៅសិក្សាដែរបញ្ជន8ជើងទៅវិញ្ញាណទី2ជូនពរលោកយាយអញ្ចឹងឲ្យលោកយាយសិក្សាឲ្យបានអាយុវែងណ៎ហ្នឹងហើយចិត្តឆ្លាតចិត្តឆ្លាតជាងគូសាមានស្មើជូនពរលោកយាយឲ្យជាប់ណាក់ទី3ជាយាយលោកយាយតទៀតជាស្រ័យលោកយាយតទៀតចិនឌិនបើមានអីបន្ថែមទៀតបាទខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តជាខ្លាំងព្រោះរសារខ្ញុំអត់ដែលធ្លាប់មកច្រៀងកម្មវិធីហ្នឹងហើយបានមកកម្មវិធីហ្នឹងអញ្ចឹងគឺខ្ញុំមានអារម្មណ៍ថារំភើបជាខ្លាំងរំភើបហ្នឹងចង់ហោះទេចង់ហោះជូនពរចិនឌិននិយាយតាមមីងចាអារម្មណ៍រំភើបសប្បាយចានិយាយផ្សំមកអារម្មណ៍រំភើបសប្បាយហើយសូមជូនពរឲ្យទឹកផ្លែឈើជូបហើយសូមជូនពរឲ្យទឹកផ្លែឈើជូបមានសុខភាពល្អចេះនាំក្មេងទៅរបងនេះទៅទឹកផ្លែឈើជូបមានសុខភាពល្អឯណាអត់មានព្រមជូនពរពូឯមីងឯណាណាឲ្យពូសុខភាពល្អបងប្អូនទៅរវល់ច្រើនណាយើងគាត់តារាជំនាញរបស់យើងណាអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ហងមាស HD TV សូមជូនពរស្ថានីយ៍ទូរទស្សន៍កាន់តែមានសុខភាពល្អចឹងចឹងវិញជួយគេជូនពរនេះជូនពរមកហងមាសអរគុណចាននិយាយលេងណាអរគុណ12ណាចាប្រកាសកែមែនតែនចាអរគុណច្រើននៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិន